ក៏ដូចជាអ្នកគ្រូផ្ទាល់ក៏ដូចជាគណៈកម្មការនាយកសាលាទាំងមូលទាំងក្នុងប្រទេសទាំងក្រៅប្រទេសយើងបានរៀបចំខ្លួនប្រាណជាស្រេចដើម្បី
ក្រុមការណែនាំរបស់សាលាផ្ទាល់អញ្ចឹងយើងបានរៀបចំផ្ដល់ពេលវេលាដល់ចែកពីសាលាផ្សេងទៀតគាត់ប្រកាសទៅរៀនពី3ទៀតប៉ុន្តែយើងបានផ្ដល់ឱកាសឲ្យរៀបចំពេលវេលាគ្រប់គ្រាន់ដើម្បីឲ្យកូននឹងទៅចូលបន្តកម្មវិធីនេះនៅពេលខាងមុខនេះបាទចិត្តខ្ញុំខុសពីស្វាមីរបស់ខ្ញុំឯងព្រោះកូនតាំងតែ 6 ឆ្នាំតែគាត់អាចធ្វើដំណើរទៅដល់ប្រទេសម៉ាឡេហើយប្រឡងក្នុងចំណោមមើលចិត្តសុភមបីប្រទេសហើយដែលកូនខ្ញុំកាន់ពីលេខ 1 ទៅចូលរួមចាមានអារម្មណ៍ថាសប្បាយបងអើយខ្ញុំទៅដល់គ្នាបងខ្ញុំទៅចូលរួមដើម្បីលើកទឹកចិត្តកូនស្រីរបស់ខ្ញុំផ្ទាល់ចាបងអើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំក៏ថាសង្ឃឹមចាពួកកូនខ្ញុំគាត់ខំប្រឹងខ្លាំងរហងៃចាហើយអ្នកគ្រូក៏គាត់ជួយហ្វឹកហាត់គាត់រាល់ថ្ងៃដូច
quạt tiền sáu rót, xem mẹ mua chiếc cần đất cứ quạt bẩn tụ bình đầm đón, bẩn tụ nước na có bán đập bình này, chắc mẹ tha rồi quạt a trời do cà cất lên là ha, đầm bay từ từ châu rôm chỉ muốn sáu rót đôi khi bong chắc quạt a cất lươn, cất là ha đôi khi nhiều tụ bay cầm sáu bay nè cái đôi bong, chả hay mua chiếc cần đất cứ bán đập bẩn tụ bình là hột. Nang nè ít cả. Writing mà lịch mùi. Writing mà lịch mùi phụ tích đài. Ban tổ tô ban chơi thi được mùi cặp pin đây mà ở farm mạng nên tóc mai ăn. Sùng khâm. Ồ, ở lấy gì vậy chị mới sùng khâm thà ban pin ấy. Sùng khâm ban pin bình. Ban pin bình. Dạ, chắc chúng tôi chơi dây nè. Dạ.